ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាអាត្មានេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយគិតថាខ្លឹមសារសម្រាប់ព័ត៌មានថ្ងៃនេះគឺរឿងផ្លាកបន្តិចបាទគឺមិននិយាយតាក់ទងទៅនឹងកីឡាករប្រដាល់គុនខ្មែរនោះទេប៉ុន្តែគឺនិយាយតាក់ទងទៅនឹងនារីកាន់ផ្លាកទឹកទី1ទឹកទី2បាទឬយើងហៅជាភាសាអង់គ្លេសថា Ringer ប្រចាំសង្វៀនឬក៏ស្ថានីយ៍ CBS រីងលរបស់ CBS បញ្ជាក់នឹងគ្រប់គ្រងគុនខ្មែររូបណាភាគច្រើនទស្សនិកជនធ្លាប់ឃើញកញ្ញាលើកស្លាកបង្ហាញទឹកប្រកួតនីមួយៗរីងលក្នុងកម្មវិធីប្រដាល់ពិសេសកម្មវិធីគុនខ្មែរក្នុងស្ថានីយ៍ទូរទស្សន៍ CNC និង MyTV តែពុកម៉ែបងប្អូនមិនដែលដឹងថារីងលគ្រប់គ្រងគុនខ្មែររូបណានោះទេថ្ងៃនេះ MS រឿងស្ដាងគួរឲ្យស្រឡាញ់បករួមទាំងកម្ពុជាសមនិងរុករៀងអាវីដាដែលតែងតែលើកស្លាកបង្ហាញទឹកនីមួយៗក្នុងកម្មវិធីប្រដាល់របស់ CBS បានន័យឲ្យដឹងថាក្នុងនាមជាស្រីក៏ពិតមែនតែក៏ចូលចិត្តទស្សនាប្រដាល់គុនខ្មែរផងដែរពិសេសរុករៀងក៏ធ្លាប់ហ្វឹកហាត់ប្រដាល់គុនខ្មែរពីមុនមកព្រោះចិត្តស្រឡាញ់ម្យ៉ាងហ្វឹកហាត់ដើម្បីសុខភាពហើយបាននិយាយអំពីអ្នកប្រដាល់គុនខ្មែរដែលជាអាយដលរបស់រុករៀងវិញតាមពិតមានច្រើនណាស់តែបើឲ្យរើស តែមួយដែលពេញចិត្តជាងគេនោះគឺគុនខ្មែរមឿនសុកហុចរូបបងប្រុសម្នាក់នឹងប្រគំម្ដងម្ដងគឺអស់ពីសមត្ថភាពមិនចេះយុកយល់លើដៃគូម្ដងណាឡើយសំបីតែបងប្អូនធေါ်សូមបញ្ជាក់ថាអាវីដាគឺជាកូនស្រីរបស់ម្ចាស់ក្លឹបគុនខ្មែរខ្លារខិនមានរិទ្ធគឺជាកូនស្រីរបស់អ្នកស្រីឡុងរ៉ាវីដូច្នេះហើយទើបរូបនាងមាននិស័យនឹងគុនខ្មែរទោះមិនមែនជាកីឡាករនីគុនខ្មែរមានពិតតែរូបនាងក៏ធ្លាប់ហ្វឹកហាត់គុនខ្មែរនិងចូលរួមជ
សូមអរគុណសូមជម្រាបលា